Hailing welcome, O Dam Muntray, Chim Tiu Lok Srei, Nek Ok Nya, Pandit Panyawan Sastra Cha. Lok Krup Atma Koy Le Kau Ai Chom Pat, Man At Krup Te Kau Ai Tum Ne At Mien Say. Nhom Pat Chom Man Hien Krup Pai Te Kau Ai Tum Ne At Mien Say, Ba Chang Chom Pat Na Chom Riek Ai Ai. Som kurup nai som swakum ba chang chaman bang ang yu kat ku wan chơi srei srak kramam cha som chamrit su yom mai ne ka man nau yu trau rok kai ku srei srak kramam an chơi mok ai lang mok kum hello ba mien ta khnyom Mình có bảy bảy Chà Ây lâu bàn chuộp Nâng nẹng niên Chị chị cú chăm riêng Tọp Xong đây Ây lâu bên nít Có sát bàm bảy Mình đang miên vào đây Hai rứ nâu Này có mong mà bọn Ngày nâng nhóm miên Xong nàng nâng bàn chuộp Cầm lòng Prong bây Thả ôn miên vào đây Hai rứ nâu Chẳng tài thà cớm hôn ế thê linh Lỡ khlăng năng miền cớm bà tình Nơi tì na Cụm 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 khát prong sông Ở chá khlăng năng nè prong thầy À nâu mà lê khu bay đập bi Nâu Campuchia khu tì bay Ủa mẹ mẹ bó Nâu mà lê khuộc bay đập bi nâu Campuchia Khuộc ti bay nà ai khuyên cho đo Scum sky bọn bôn pro srei Lại sang hà mọc mà phây buôn Khát trong ní cho mần men Thoàm mà đa cứ chùi chạc đo Lại thra khê nghỉ ní na nà bôn đầy srei Chia group đo Ở cha bọn xôm châm riêng Căn này tha hốt tất miên thuầy dây đầy Sống châm riêp bay Sra sray thua vây ở vây Cho sra vây cho bạc Miên ca qua mây trâu Tăng bì du cho mình đài lầy chạp Bằng sống châm riêp Ông sra cho bạc Từ miên này ca tờ nia rạp râu Trầm trâu lo cho ọ cha Này đằng tê trong hôn khê linh Mơ lấy cho riêng sẵn hà Dương nghi nẹ Trong bì át má lang ca Vì ca lửa chàng thơ mây Hùi ơ cha nắng ông Bạn ơ cha nắng Ông cha nắng Ngày nâng xe liêng bèng giáng thơ mông thơ mây Cho ơ cha nắng Ơ cha nắng Ngày nâng xe liêng bèng giáng thơ mông thơ mây Bầm nạch bàn chuốc Nâng rụp srei trong lên, à vầy srei bao tạm ca Nâng ơi, cho bàn đây chuộc bây khả nhóm Nà ai nhây mọc, srei chay tha Nà ai trâu bao, tam mây cá rụp riêng sẵn hà Nà bầu này srei, mơ miệt khả nhóm có mần tội đai Chẳng ta khai ta tui Mơ mà plet đôi ba cả bay Này cho mình ta khai Mình đăng ấy phải giặt tay sầy đuôn khó mắc kì Ê lô bố mạc Không sao chỉ lại lạ Mình ủ bỏ mong ngay Miên can cá cào tay Để dây mình khó mắc ngờ kì Bỏ mong ngay dây ấy Mình bàn ta cào tay Để dây mình chạy khó mắc kì Bạn ta rụp ôn, mình tùm nê mình bạc ỏi tê ná prong hả thay À lâu dân chung Thầy cũng cằn đi cằn mấy Thơ đi cằn bàn à mình Cái nơi của mông sạch kia sát
អញ្ចឹងកំមុំឯងសាច់វាវដូចមេកបៃណាណែនិយាយឲ្យស្រួលលោកប្រមាណខ្ញុំជាស្រីកុំសើមកលុកលោដូចនៅខ្វះណាខ្វះស្អីគេតែមើលមកផ្លែតដូចទេពធីតាប្រិលលើភ្នំតកខ្ញុំចូលចិត្តទេស្មាខ្ញុំដឹងឲ្យប្រងជេរខ្ញុំមានលីនឹងទេពធីតាប្រិលត្រូវថ្ងៃមកមិនលីតកចាអរគុណច្រើនចេះដឹងខ្លួនដឹងខ្លួនហើយអត់ទេបងឯងក៏ស្អាតដែរខ្ញុំស្អាតតាណាស្លឹកកាជាក៏ស្អាតផ្កាក៏ស្អាតភ្នែកក៏លោយពវេមាត់ក្ហមដូចសេកអញ្ចឹងវើយប្រងជេរអញឲ្យជាប់ត្រង់ហើយវើយចាប់ពីតាមដាក់គេបានចំមកខ្ញុំស្រួចស្រាប់ហើយតែណឯងថៃកែសម្ផស្សទៅនឹងកែសម្ផស្សមើលចំមកហ៎ថៃឥឡូវហ្នឹងមានកន្លែងកែសម្ផស្សច្រើនណាស់អីស្អីកន្លែងកែសម្ផស្សស្អីគេកុំទុកចំមកកបាត់ចឹងហ៎គេទុកកបាត់នៅវាអត់ត្រូវកុំនេះយើងត្រូវតក្តោងទៅណែលោកប្រមាណស្អីគេវាអត់សមអាក្តោងកបាត់ហ្នឹងណាដោអូយសោចអីគេនោះខ្ញុំអត់មានដឹងអីមិនតិចអត់ស្អាតទេទុកក្តោងកបាត់ចឹងទៅតក្តោងទៅស្អាតហ្មងនិយាយនេះច្បាស់ជាមានន័យអីស្មានតែខ្ញុំមិនដឹងអីមានន័យអីចង់ឲ្យវាសម្ផស្សហ្នឹងវាស្រស់គេមានសម្ផស្សស្រស់គេចេះហើយមិនបាច់មកបច្ចេកគេទេរស់ស៊ីអីរស់ស៊ីឲ្យពិតប្រាកដរស់ស៊ីដូចខ្ញុំត្រាំត្រូវត្រាំត្រូវស្អីខ្លះខ្ញុំមិនដែលទៅជួញឈើជួញអីនាំមកមានបញ្ហាទេឥឡូវអូឥឡូវតាក់តងខាងក្រុមហ៊ុនខេលីងហើយហ្នឹងហើយបាទជួយផ្សព្វផ្សាយពួកក្រុមហ៊ុនហ្នឹងវាដូចថាវាពិតពិតមែនពិតពិតមែនណាបងសូម្បីតែខ្លួនខ្ញុំហ្នឹងខ្ញុំមានជំងឺទឹកនោមផ្អែមអូបាទហើយសុំទោសគេលោកបងអូនអីនេះសុំទោសមុនចាពីមុនខ្ញុំបានក្លរ៉ូហ្វីលបាទណែលោកពៅនឹងគាត់ឲ្យទៅអូក្លរ៉ូហ្វីលនឹងគឺពិសេសណាស់នេះហ្នឹងហើយសំបីតាដំបៅហ៎ស៊ីឡើងចង់ដាច់ជើងអស់ហើយតកៅពេញហ្នឹងដល់ទៅពេលចាក់ក្លរ៉ូហ្វីលនឹងលាងតកៅចាញ់មកចាប់បានហើយហ្នឹងហើយយូរទៅជាតម្រងតែខ្ញុំវាមិនដល់ខ្លាយដល់ប៉ុណ្ណឹងទេប៉ុន្តែគាត់ថាមុនដំបូងដឹងពីលោកជុនចាអត់ស្អាប់លោកជុននឹងតាក់តងមកបាទហើយថ្ងៃមុនចង់ទៅជួបគាត់គាត់ទៅកពតបាត់អហើយដល់ឥឡូវហ្នឹងគឺបានតាក់តងមកដល់ណែចុះបាទសាច់បងឯងឥឡូវឡើងភ្លឺថ្លាបាទហ្នឹងឯងធ្វើអីធ្វើឲ្យស្រោបអញ្ចឹងព្រោះចេះចាំមើលណាខ្ញុំបានប្រើក្លរ៉ូហ្វីលហ្នឹងទៅតាមុនសំទោសលាមកខ្ញុំពណ៌ខ្មៅហ្នឹងដល់ទៅពេលប្រើក្លរ៉ូហ្វីលហ្នឹងទៅវាទៅជាលិមក់ហ្នឹងពណ៌ធម្មតាវិញបានន័យថាជាតិពុលហ្នឹងវាត្រូវអស់ពីខ្លួនអូយលយណែហើយមិនធម្មតាទេពេលណានេះអីទៅផឹកស្រាហីហ្នឹងជាមួយមិត្តភក្តិអីដាក់ឯងតែមកគម្របដបទៅมันងាយស្វឹងទេអូអញ្ចឹងទៀតបាទមែនហ៎បាទនិយាយរឿងផឹកស្រាអញ្ចឹងណាចាមានអ្នកផឹកជុំជុំគ្នានោះចាមែនចាប់ជុំគ្នាបាត់គ្នាបាត់គ្នាបាត់គ្នាគេថាចុំមួយមកលើកដាច់លើកដាច់នោះទៅណាចាមួយថាអាលើកដាច់រាល់ថ្ងៃហ្នឹងឥឡូវទៅប៉ុន7ថ្ងៃហើយអាហ្នឹងយើងហូបអត់រក្សាសុខភាពអូចុំម្នាក់ផឹករត់ផឹករត់នោះទៅណាហើយគាត់ឡើងអង្គញាហើយហើយចុះគេផឹកកឹកការងារនោះមានម្នាក់នោះចង់ឡើងអង្គញាគេផឹកបន្តិចរត់បន្តិចរត់បន្តិចរត់ស្វឹងហើយរត់ចូលឡានងាប់បាត់ហើយចេះរត់មិនក៏មិនប្រមមើលឡានហើយរត់នោះអត់ចេះមើលទេអីណែហិញហ្នឹងរឿងជួញឈើហ្នឹងណាថៃកញ្ញូងនាងនួនបេងអីហ្នឹងអត់បានទេអញ្ចឹងមេព្រៃគេចាប់អូតែមានឈើ3មុខដូចអត់អីទេឈើអីខ្លះណែឈើអីបេងនាងខ្មៅបេងប
អានឹងគេអត់ចាប់ទេអត់ចាប់ទេហើយមកមុខទៀតនោះបងបេងនាងខ្មៅសឡៅបឹងសឡៅបឹងយកយកអាសឡៅដុសមាត់បឹងណាសឡៅបឹងហ្នឹងគេហៅសឡៅបឹងអើហើយនឹងក្លំមានណោឃើញទេបេងនាងខ្មៅសឡៅបឹងក្លំមានហ្នឹងហើយក្លំមានគេយកមកធ្វើសធរមែនអីបាទអ្នកផ្សេងគេមិនចាប់ទេតែតែប្រទេសផ្ដាយយត់ប្រពន្ធចាប់ពួកអីចាស់ហើយឲ្យដឹងខ្លួនចាស់ផងលោកប្រម៉ាញ់និយាយស្អីនិយាយអារបៀបកងកេលស្អប់ណាអ្នកឯងឃើញឯងគម្រប់ខួបទី3ចាបាទខេលីងខេលីងបាទឃើញបងប្អូនមកចង់គ្រប់ខែគ្រប់អីទាំងអស់ហ្មងណា24ខែក្រុងស្វាយរៀងប្រៃវែងអីគ្រប់ទាំងអស់បាទហើយហ្នឹងគេធ្វើអញ្ចឹងកាលណាគេធ្វើខួបគម្រប់ខួបហ្នឹងគេរៀបចំប្រមាណថ្ងៃប្រមាណខែមុនតម្រាំបានធ្វើអឺហឺហើយហ្នឹងគឺថាវាស័ក្តិសិទ្ធពិតប្រកបមែនផលិតផលហ្នឹងគេជឿជាក់ថាមានគុណភាពដ៏ល្អមែនចាបាទនៅប្រទេសកម្ពុជានេះគឺថ្នាក់ដឹកនាំគ្រប់គ្រងប្រជាពលរដ្ឋជាពិសេសគឺថាអតិថិជនដែលបានឆ្លងកាត់ប្រើប្រាស់គឺគ្រប់គ្រងទាំងអស់ចាអញ្ចឹងបានគេធ្វើកម្មវិធីនេះដូចគេធ្វើផ្ទះហើយគេមិនឡើងផ្ទះធ្វើផ្ទះហើយត្រូវធ្វើកម្មវិធីឡើងផ្ទះតែខុសពីមនុស្សណាផ្ទះចឹងខ្ញុំឆ្ងល់ផ្ទះវិឡាធំធំហ្នឹងអ្នកណាគេធ្វើអូយតាគេអ្នកមានលុយគេធ្វើមែនទេអ្នកក្រធ្វើទេអ្នកក្រមានលុយអីធ្វើអ្នកមាននឹងម្ចាស់ផ្ទះអ្នកក្រជាងសំណង់ធ្វើប៉ិននិយាយម៉េះបើវាមានលុយវាធ្វើផ្ទះខ្លួនវាបាត់ហើយចាំបើធ្វើផ្ទះហើយគេធ្វើកម្មវិធីដូចហ្នឹងហើយខេលីងអញ្ចឹងផ្ទះកម្មវិធីឡើងផ្ទះខេលីងកាលណាមានជ័យជំនះគេធ្វើខួបអញ្ចឹងធ្វើខួបគម្រប់3ឆ្នាំនៅកម្ពុជាផ្ទះខុសពីមនុស្សមែនណាផ្ទះធ្វើហើយបានឡើងចាមនុស្សឡើងហើយបានស្អីនិយាយឲ្យឆាប់ឡើងហើយបានស្អីឡើងហើយបានទៅនៅតែឡើងហើយទៅនៅហ្នឹងហើយស្វាយខុសពីមនុស្សដែរស្វាយថៃស្វាយគេសាប់ហើយបានគេស៊ីចាមនុស្សស៊ីហើយបានសាប់នេះនេះនេះចេះតែគ្រប់គ្រងដែរសាប់ស្អីគេសាប់អាស្វាយសល់ហ្នឹងពោះវាសល់ទឹកត្រីអូអាហ្នឹងថែមស្វាយដាវខុសពីមនុស្សដែរដាវថៃដាវបើគេចង់ចាក់គេដកពីស្រោមទៅចាក់ចាមនុស្សដាក់ស្រោមហើយបានអីបានស្អីចេះតែហូរដែរបានស្អីគេដាក់ស្រោមហើយយកទៅភ្ជួរទុកអូភ្ជួរទុកគេទូតកកខុសពីមនុស្សដែរថៃទូតកកបើចង់ឲ្យតកកនឹងវារឹងក្នុងទូវាត្រូវដោតភ្លើងដោតភ្លើងហ្នឹងទូតកកដោតហើយបានរឹងមនុស្សរឹងហើយបានស្អីអេរឹងហើយបានស្អីរឹងហើយបានយកតកកនឹងទៅកាប់ស្រ័យឲ្យលឿនណាមកណាហើយចកប៉ាល់ហោះប៉ាល់ហោះខុសពីមនុស្សប៉ាល់ហោះឡើងយូរទៅទូចទៅមនុស្សឡើងយូរទៅធំទៅធំស្អីគេអាខ្លួនយើងហ្នឹងតាំងពីតូចមកឡើងមករហូតដល់ធំហ្នឹងខ្ញុំនឹកឃើញរឿងមួយនេះរឿងអីជីតានឹងពង្រៀនចៅចាពួកគាត់កាលពីជំនាន់គាត់ធ្វើមន្ត្រីគាត់រៀនភាសាបារាំងគាត់ចេះភាសាបារាំងដល់ឥឡូវនេះក្មេងៗគេនិយមអង់គ្លេសចាអញ្ចឹងគាត់ពង្រៀនចៅគាត់ហ្នឹងតែ4អក្សរទេ4នេះបាទអង់គ្លេស A B C D ហើយដល់បារាំង A B C D អូយដល់ចៅគាត់ចេះច្រឡំគ្នាចេះច្រឡំអង់គ្លេសបារាំងណាច្រឡំគ្នាគាត់ប្រាប់វាល្អរបស់គាត់ដែរចាយើងស្ដាប់មកមិនដឹងអញ្ចឹងគួចាំគាត់ថាចៅឯងចំណាំប៉ុណ្ណេះណាអង់គ្លេស A A បារាំងអង់គ្លេស A A បារាំងអានឹងដូចហៅបារាំងអញ្ចឹងហ្នឹងហើយអង់គ្លេស A A បារាំងណាអង់គ្លេស A ដល់ A បារាំងអង់គ្លេស A អាបរាំងអើដល់អង់គ្លេស A អាបរាំងដល់ B ហើយ B នេះហ្នឹងណែបរាំង B B អង់គ្លេសឃើញទេបរាំង B B អង់គ្លេសដល់
A B ដល់ C អង់គ្លេស C សេប្រាំងអង់គ្លេស C សៃគេខ្ញុំឃើញបងប្អូនសើចខ្ញុំឆ្ងល់នេះអាគាត់ចេះអង់គ្លេសចេះប្រាំងបានគាត់សើចហ្នឹងណាពួកអង់គ្លេស C ដល់ C ហ្នឹងប្រាំងអើពួកអក្សរហ្នឹងវាសេដូចគ្នាប៉ុន្តែអានខុសគ្នាណាអង់គ្លេសអង់គ្លេស C សេប្រាំងអង់គ្លេស C ដូចជាបបាក់បាទបបាក់ស្ដាប់បងអក្សរ D ប្រាំង D D អង់គ្លេសអូវាទៅជាប្រាំងហ្នឹងទៅអង់គ្លេសនេះចេះប្រាំងចេះប្រាំងច្រើនហ៎ចេះជាអាយ៉ៃប្រាំងឯងជាអាយ៉ៃប្រាំងទៀតនោះខ្ញុំជឿណាបងឯងណាចេះប្រាំងហ៎អូបើខ្ញុំចេះអាយ៉ៃតាំងពីជំនាន់ប្រាំងឥឡូវសុំអាយ៉ៃប្រាំងតិចមើលបើប្រកែណាខ្លាចអីអាប់លេងខ្មែរដាប់បោះសលុយទូលលំងគិសស្វាដវងអេដេរីយ៉ាដាប់បោះសលុយទូលលំងគិសស្វាដវងអេដេរីយ៉ាកាមារ៉ាតអេអាមីសេរីកោមហ្វ្រេសើតែរតងអេមេគុតេសលុយអូស៊ីលេកាមរ៉ាតពកតង់ក្រវ៉ាត់អេស៊ូលេសលុយអូស៊ីលេកងសៃយេគីវីអេណេស៊ីស្ទេអវ៉ាច់ស្វាប៉ណ្ណឹងបានហើយអូអាយ៉ៃប្រាំងចំម៉េប្រហែលជាបងប្អូនស្ដាប់បានហើយបានគាត់ផ្ទះដៃបាទបងប្អូនចេះប្រាំងអង់គ្លេសក៏ចេះប្រាំងក៏ចេះហ្នឹងហើយគាត់ចាំប៉ណ្ណឹងគាត់ចាំអង់គ្លេសស៊ីសេប្រាំងអង់គ្លេសស៊ីសេប្រាំងបាទអង់គ្លេសស៊ីចែកគ្នាអញ្ចឹងណាចែកគ្នាដាច់ល្អណែបាទហ្នឹងហើយហើយខ្ញុំមកហ៊ាននិយាយហ្នឹងហើយនិយាយអីពួកចេះឥឡូវចេះយើងមនុស្សយើងណាវាមានខ្លះទៅក៏យល់ដឹងណាខ្លះហ្នឹងគឺទៅដើរផ្សព្វផ្សាយថាសត្វតការបោកប្រាស់តាមពិតណាក្រុមហ៊ុនខេលីងនេះគឺច្បាស់លាស់ច្បាស់លាស់បាទហើយមានក្រុមហ៊ុនខ្លះវាទៅបោកប្រាស់ខ្លួនឯងទៅខូចបង្កាច់គេចាចាអញ្ចឹងបានថាក្រុមហ៊ុនខេលីងនេះគឺមានការពិចារណាច្បាស់លាស់ចាបាទការផ្សព្វផ្សាយមិនបង្ខំតលតាឃើញលទ្ធផលល្អជឿជាក់លើខ្លួនឯងហើយដូចអាយដាំដែលបានជើញមកពីម៉ាឡេចាគាត់ថាគាត់មកចូលរួម3ខួបហើយលើកទី1មានតើប្រមាណអ្នកទេដែលត្រូវចាបាទពពាក់មេដៃហ្នឹងហើយហ្នឹងហើយដល់ទី2បានទង់1500អ្នកឥឡូវនេះរហូតដល់3000អ្នកអូច្រើនណាស់ណា double ឃើញទេធ្វើពីទូចមកធំអញ្ចឹងមែនហ្មងឯងបាទឃើញថាការរីកចម្រើនទៅរីកចម្រើនទៅហេលីងគឺថាគេហៅថាឈ្ពោះទៅចាបាទលើពិភពលោកអូអារ៉ោរវើលហ្នឹងហើយប្រកែណាស់ខាងទឹកនោមផ្អែមឬក៏លើឈាមអីក៏បានដែរអូគ្រប់ទាំងអស់គ្រប់ទាំងអស់ហ្មងបាទអូខ្ញុំឃើញដំបៅជាក់ស្ដែងដែលតានៅស្វាយរៀងហ្នឹងណាចាអណែមែនអីបាទនៅខាងស្វាយរៀងគាត់ផ្ទះដៃហើយចាណែត្រូវមុនលោកមកសោតកៅដាហើយអគឺថាធ្វើមកឈូសឲ្យគាត់ហើយស្រាច់ហើយចាកែគេថាត្រូវពេទ្យថាត្រូវកាត់ជើងកូនចៅគេថាអត់កាត់ទេទុកឲ្យគាត់ស្លាប់ទៅឲ្យមានជើងដល់ហើយជាតិក្រោយទៅកុំឲ្យកើតណែកើតមកអត់ជើងចាដឹងតែគាត់ស្លាប់ទៅហើយក្រុមហ៊ុនខេលីងមានការតំណាក់តំណងស្គាល់ដឹងទៅដល់ព្យាបាលឥឡូវគាត់រស់រហូតដល់សប្តាហ៍អូយចាអរគុណច្រើនអរសាទរនាងខ្ញុំក៏សូមផ្ដែផ្ដាំទៅខាងក្រៅដោយថាមានបងប្អូនណាដែលមានជំងឺទឹកនោមផ្អែមយើងនឹងផ្សព្វផ្សាយជាបន្តបន្តគ្នាបាទលើឈាមក៏បាទដោយអ្នកឯងលើឈាមអីហ្នឹងទៅរកដល់នាងលោកពៅប្រាប់ខ្ញុំម្ដងហើយថាឲ្យមិញយ៉ ாய் គាត់មកជួបខ្ញុំមកចាបើត្រូវនេះបើថាវាយកទៅដាក់
ជាមួយបបសក៏បានអីបានតែខ្ញុំនិយាយមែនតើលោកប្រម៉ាញ់លើកឈាមមែនតើណាចាចាំថ្ងៃណាគេរកអ្នកដែលឈឺមែនតើចាគេហាឈឺពុតគេមិនចង់បានទេហ្នឹងហើយបាទឲ្យវាច្បាស់យ៉ាងណាចាអូយលោកឯណែមានបញ្ញាដល់ហើយនេះបាទអើយបងឲ្យបងតម្រាំបានមកជួបក្រុមហ៊ុនខេលីងនេះគឺថាថ្ងៃនេះយើងមានសំណាងខ្ពស់មែនតើបាទចាហ្នឹងហើយហើយបងមានស្អីពាក្យអីត្រូវផ្ដែផ្ដាំខ្ញុំទៀតអាខ្ញុំពាន់ពាក្យហ្នឹងទៅប្រាប់បងប្អូនជាបន្តបន្តទៀតបាទឥឡូវហ្នឹងឃើញថាវាអធិកអធមមក24ខេត្តក្រុងបាទ24ខេត្តក្រុងដែលបានអញ្ជើញមកហ្នឹងគឺជឿជាក់លើក្រុមហ៊ុនខេលីងនឹងច្បាស់លាស់ចាបាទច្បាស់លាស់ហើយវាមានវិសិទ្ធភាពបាទនៅក្នុងស្រុកខ្មែរគម្រប់គូ3ឆ្នាំប៉ុន្តែខេលីងហ្នឹងដំណើរការ12ឆ្នាំហើយបាទហើយនៅម៉ាឡេគេគម្រប់ខួប12ឆ្នាំអូចាចាហ្នឹងហើយចុះដល់ខួបឆ្នាំក្រោយណ៎ឯងជើញមកទៀតអត់ចាអីនិយាយមិនមកមិនឲ្យតែគាត់ហៅមកមកអញ្ចឹងហ៎ចាខ្ញុំតាំងពីដើមមកចិត្តអញ្ចឹងបាទតែគាត់មិនហៅមកគាត់ត្រូវតែមកដែរឲ្យតែក្រុមខុនខេលីងនឹងជើញអញ្ចឹងហ៎ហ្នឹងហើយបាទពួកខ្ញុំហ្នឹងខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំមានការជឿជាក់ដែលធ្វើឲ្យសុខភាពខ្ញុំប្រែប្រួលទៅជាមានកម្លាំងមាំមួនទៅវិញចាឥឡូវសាច់ភ្លឺថ្លាល្អបាទកាលមុននោះខ្ញុំដូចថាវាមិនទៅជាខ្លាំងខ្លាអីរហូតដល់វាប៉ណ្ណាំងឡានបានទេប៉ុន្តែកម្លាំងខ្ញុំសពថ្ងៃគឺធម្មតាដល់ពេលត្រូវឆ្នាំទៅប្រពន្ធពេញចិត្តហ្មងចេះនិយាយឃើញសាច់បងឯងស្អាតបាទបងមិនប្រពន្ធពេញចិត្តឲ្យតាណាពេញចិត្តបានអញ្ចឹងប៉ណ្ណឹងបានហើយឯងពូមានកម្មវិធីបន្តបន្តទៀតចាចាបាទហើយជាពិសេសល្ងាចនេះកម្មវិធីជប់លៀងធំដុំណាស់ហើយក៏មិនដឹងជាបានចូលរួមឯអត់បើបន្តិចទៀតទៅដល់ម៉ោងចូល CTN ចាចាហ្នឹងហើយហើយដល់ពេលនេះខ្ញុំបានជួប CTN ហ្នឹងហើយក៏សូមគោរពលាដែរខេលីងហ្នឹងមកស្អែកហ្នឹងខ្ញុំត្រូវទៅសហរដ្ឋអាមេរិកមួយរយៈសិនបាទចាអរគុណអាចទៅជួយផ្សព្វផ្សាយដល់នោះទៀតក៏បានចាសូមជូនពរដល់ក្រុមហ៊ុនខេលីងចាបាទអញ្ចឹងសូមបတ်ជូនពរមួយចុះចាចាខេលីងគ្រប់ដល់ប្របីខ្ញុំសូមលើកដៃជម្រាបលីសូមបោជោគជ័យគ្រប់គ្នាគ្រប់ប្រការចាយយងវណ្ណៈសុខខាំងប្លែងបោសម្រាប់សម្រាំងដល់អស្ចារ្យនេះបោប្រពុតព្រះចេស្ដាទៅទីណាណាសូមជោគជ័យខេលីងយ៉ាងម៉េចដែរខេលីងយ៉ាងម៉េចខេលីងយ៉ាងម៉េចអរគុណចាអរគុណសូមគោរពលា